បកបង្ខាញតារាសម្ដែងថៃល្បីល្បីដែលបានស្រឡាញ់គ្នាក្រៃពេចសម្ដែងរឿងសេក្រីស្រឡាញ់អាចកើតមានគ្រົບទីកន្លែងបើសិនជាយើងបានជួបនឹងមនុស្សដែលពេញចិត្តយើងពងប្រាថ្នាមានគុណសម្បត្តិគ្រប់គ្រាន់ស័កសមជាមួយយើងព្រោះវាជាนิสัยពីបព្វេកំណត់ទុករួចមកហើយតែត្រូវមកជួបគ្នាហើយក៏ចាប់ចាត់ស្រឡាញ់គ្នាຕົວយ៉ាងប្រៀបដូចជាតារាសម្ដែងល្បីល្បីទាំងនេះអញ្ចឹងពួកគេបានសម្ដែងរឿងជាមួយគ្នាហើយបង្កើតទៅជាក្តីស្រឡាញ់ប៉ិទ្ធប្រកាសមួយនៅក្រៅឆាក trong đăng đa đa សំដែងល្បីៗទាំងគូមានតារាដែលទស្សនិកជនពេញចិត្តណាស់ខ្លះសូមទស្សនាដូចខាងក្រោម 1. Got Ethiphat តារាប្រុសរូបនេះមានទំនាក់តំណងជាមួយតារាស្រីដែលជាគូសំដែងស័ក្តិសមសម្រាប់លោកគឺកញ្ញា Richy Ongate បន្ទាប់ពីអ្នកទាំងពីរបានសំដែងរឿងជាមួយគ្នាក្នុងឆ្នាំ2020មានចំណងជើងថា Son Gaurak 2. Kao Chirayu នឹងវីវីโอឡេតបានស្រឡាញ់គ្នាអស់រយៈពេលជាច្រើនឆ្នាំមកហើយពួកគេបានសំដែងជាគូនៅក្នុងរឿងថត់ឡើងវិញមានចំណងជើងថាអូនណេកេធាវក្នុងឆ្នាំ2016 3ចេះចេះភិផាត់រយៈពេល2ឆ្នាំដែលចេះចេះភិផាត់និងវីវវណ្ណរតមានតំណែងជាមួយគ្នាក្នុងដំណាក់ដាអ្នកទាំងពីរបានសំដែងជាគូក្នុងរឿងថលែរិសាកាលពីឆ្នាំ2019 4តើចាន់ថាវិតកាលពីខែធ្នូឆ្នាំ2020លោកតើចាន់ថាវិតនិងកញ្ញាម៉ៃដាវីកាទទួលការប្ររពគបនៅសេចក្តីស្នេហារយៈពេល3ឆ្នាំរបស់ពួកគេអ្នកទាំងពីរឆ្លົບសម្ដែងជាគូនឹងគ្នាក្នុងរឿងឆាយម៉ៃជិងជីងថេកាលពីឆ្នាំ2017 5ម៉ាក់ព្រិនក្តីស្រឡាញ់រវាងម៉ាក់ព្រិននិងគីមីគីបឺលីមានរយៈពេល7ឆ្នាំមកហើយហើយអ្នកគ្រប់គ្រងជាច្រើនជូនបើឲ្យពួកគេឆាប់រៀបការក្នុងរយៈពេលឆាប់ឆាប់ខាងមុខនេះ 6. នីវវង្សសកុនមានតំណែងតំណងស្នេហាជាមួយតារាស្រីណាវធីសាអាត78ឆ្នាំមកហើយក្រៅពីពួកគេបានបំពេញកាងារជាមួយគ្នាក្នុងឆ្នាំ2013នៃរឿងផាយ៉ាក់ផាយុង 7. ណាដេតគូគេមីយ៉ាទូអៃលបៃឈ្មោះណាដេតបានសារភាពថាលោកចាប់ផ្ដើមតាមញ៉ាយយ៉ាយ៉ាអូរ៉ាសយ៉ា នៅពេលអ្នកទាំងពីរកំពុងថតរឿង Game Rize Game Rak ឆ្នាំ2011មកតរពេលនេះក្តីស្រឡាញ់អ្នកទាំងពីរមានระยะពេល9ឆ្នាំមកហើយ